anh nhát group chuẩn bị xua xài cho thầm mấy nè thằng ngọc niaថ្ងៃនេះធនថាវិសលនឹងធ្វើការចែករំលែកនៅការធ្វើក្របសិភៅនៅក្នុង Microsoft Office Word ក្នុងឆ្នាំ2019 ចឹងដើម្បីទទួលបាននៅមេរៀនថ្មីជាបន្តទៀតចឹងសូមអ្នកទាំងអស់គ្នាចូលរួមចុច Subscribe ហើយនឹងចុចរូបសញ្ញាកណ្ដឹងណាបាទចឹងដើម្បីកុំឲ្យខាតពេលវេលាយូរឥឡូវយើងចាប់ផ្ដើមកម្មវិធីរបស់យើងគឺការធ្វើក្របសិភៅនៅក្នុង Word ឆ្នាំ2019ចឹងយើងចូលទៅបើកកម្មវិធី Word ទាំងអស់គ្នាដោយចុចត្រង់កន្លែងនេះបាទចឹងនៅពេលដែលយើងចេញអានេះមកគឺយើងចុចលើ blank document មកបាទយើងនឹងបានសញ្ញា ការងារថ្មីរបស់យើងមួយដែលជាកម្មវិធី Word ណាបាទចឹងដើម្បីធ្វើក្របហ្នឹងគឺយើងអាចចូលទៅក្នុង insert បាទហើយយើងយកពាក្យ save ហើយយើងរើសសញ្ញាមួយដែលយើងចង់ដាក់មកឧទាហរណ៍ខ្ញុំយកសញ្ញា wave នេះបាទឥឡូវខ្ញុំចាប់ដើមគូវាបាទចឹងយើងអាចរំកិលវាទៅរំកិលវាទៅលើបាទឧទាហរណ៍ថាខ្ញុំរំកិលត្រឹមនេះចោះណាបាទហើយតកតងនឹង format នេះគឺយើងអាចចាក់ sub file នេះគឺជាងចាក់ file ពើអ្វីដែលយើងស្រឡាញ់មកបាទតោះ file នឹងចោះណាហើយតកតងនឹង save outline ជាងអាចដាក់ no ក៏បានយើងដាក់ចង់ដាក់ពើក៏បានឬក្រហមដាក់ក្រហមមានដាក់ថាអត់មកណាបាទហើយយើងអាច copy បាទយើងអាច copy save នេះដោយចុច Ctrl C បាទឬក៏អាចចាប់ទាញចុច Ctrl ចាប់ហើយឲ្យវាចេញសញ្ញានេះហើយយើងទាញវាមកណាបាទអញ្ចឹង save នេះយើងអាចចាក់ពើឧទាហរណ៍យើងដាក់ពណ៌ក្រហមហើយយើងសិនវាទៅហើយបាទហើយយើងអាចរំកិលវាបាទយើងអាចរំកិលវាទៅតកតងទៅនឹងពើនេះយើងអាចដាក់ពណ៌រៀងឆ្លុះមកបានដើម្បីវាបាទមើលទៅឃើញស្អាតណាបាទចឹងយើងបានក្របនេះមួយហើយយើងអាចដាក់រូប logo រូបអីមកហើយយើងអាចដាក់អក្សរបាទឧទាហរណ៍ថាខ្ញុំទៅយករូបមកបាទឧទាហរណ៍ខ្ញុំនេះយករូបអាច copy វាមកបាទហើយយើងចូលទៅក្នុងកម្មវិធី Word របស់យើងហើយយើងផាសមកណាបាទនេះគឺជារូប logo បាទហើយយើងអាចចុចC ឲ្យជាប់យើងទាញវាទៅបាទដើម្បីទាញវាបានយើងអាចចូលទៅក្នុង format ក៏បានបាទយើងអាចយក frame text នេះហើយយកពាក្យ in front of text បាទអញ្ចឹងយើងអាចទាញវាបានហើយនេះបាទហើយយើងអាចរួមវាមកហើយយើងអាចទាញដាក់នៅត្រង់កន្លែងនេះបាទឧទាហរណ៍តែប៉ុណ្ណឹងហើយយើងចាប់ផ្ដើមសរសេរអក្សរបាទតកតងនឹងអក្សរនេះគឺយើងអាច add text វាក៏បានបាទ insert ហើយយើងយកពាក្យsave ហើយយើងយក text ច្បក់បាទ text ច្បក់មកឲ្យគូសវាមកណាតកតងទៅនឹងsub file នេះយើងអត់យកទេអត់យកដាក់ no fill មកបាទ no fill ហើយតកតងនឹង outline យើងដាក់ no outline បាទហើយយើងសរសេរអក្សរតកតងនឹងការសរសេរអក្សរនេះគឺយើងអាចជ្រើសពណ៌មកណាបាទជ្រើសពណ៌មកឧទាហរណ៍ថាយើងយក font ណាមួយដែលយើងគិតថាយើងស្រឡាញ់បាទអញ្ចឹងយើងអាចទៅសេមក
xuồng ập rung dụ vệ chun nâng cây là mà ấy nhưng ai đã so với cuộc khiêu ấy mà đã khiêu mà thì ok mà ai nhưng ai có thoi sai vào với ai đã đập pi ấy mà thờ muối và nếu ai vô ru nước nông đi mà mở bán đấy thời chỉ cũng rú và nếu dụ đặt than cô là dụ bái bà hai bà tập một tiết cư dân ai xe son ấy mà thi cục rôn chặt muối chùm viên mà đòn bà nó dân ai thơ không người riêng muốn nào dân vô biển sớt hay dân vô biển vượt ạt mà và vượt ạt cứ dân ai cho nó trong mình đi nè và chẳng những ai đồ bộ phép đã so máu chẳng kẻ tô nâng ăn tập bọt mấy như thế vị thí cục rốn chật muối trong hiện một đòn và vị thí cục rốn muối trong hiện một đòn mà chắc những ai có đô phone bảo với mà được cho châu hôm đó hay những ai vô cái màu ai mùi đấy mà nè hay những ai đừng cần về máu mà để tôi nâng bữa xó những ai đạo chắc dịch các bạn đấy mà hay nè vô lại đi mà nè mà hay rụp khoảng còng nó dừng ai mà dừng ai thôi đi kê máu mà chẳng dừng trôi từ con nông cảm thi bởi dưỡng rồi cho chuyện insert và hai dừng vô biệt xếp mà nè quèo nè mà hai dừng cu máu mà chắc chắn ai rồi nhiều cho cầu tịch nó mà tôi nâng format ấy nhưng ai chơi rồi vô sao field nó nhưng ai chơi vừa để dương lành mà ở đó vừa đi hay tôi nâng save outline nhưng đã nâu máu nâu outline và những copy máu hay cho control chấp dân chập tiền và hay dương đồ field bảo vía một thằng lương cho nó hay dương sân sân với máu mà hay dương ai sợi vía này để tôi nâng ăn tập bọt so bây giờ nếu dương ai copy máu chỉ control trước chập tiền máu mà và dương sợi máu hay dương ai sẽ xe được ta mà vậy để kịp bạn được xe đập bay đỡ xong ăn tập bọt đi mà đập bay đỡ xong
อัฏฐบทนี้กระทรวงอบรมยุวชนและกีฬาនិងកីឡាឆ្នាំ 2021 វិធីគ្រប់គ្រងចិត្តមួយជំហានម្ដងវិធីគ្រប់គ្រងចិត្តមួយជំហានម្ដងបាទអ្នកទាញនេះមកភ្នំពេញប្រទេសកម្ពុជាប្រទេសកម្ពុជាអតិថិជនអត្ថបទនេះយើងអាចដាក់កណ្ដាលមកហើយយើងអាចសេរីបានណាអាឡាញ text ហ្នឹងយើងអាចដាក់កណ្ដាលមកបាទនេះបាទនេះគឺជាក្របសភៅដែលយើងបានធ្វើណាអញ្ចឹងក្របសភៅដែលយើងបានធ្វើហ្នឹងយើងអាចសេរីដាក់ពឺដាក់អីទៅហើយបាទនេះបាទអញ្ចឹងតកតូននឹងការធ្វើក្របសភៅនេះគឺមានប៉ុណ្ណឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើដោយការមើលម្ដងតិចម្ដងទៀតទៅនឹងចេះធ្វើហើយណាបាទអញ្ចឹងជាចុងក្រោយសូមគោរពថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូដ៏ខ្លីមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាណាហើយជាចុងក្រោយសូមគោរពថ្លែងអំណរគុណបាទហើយដើម្បីទទួលបាននៅមេរៀនថ្មីទៀតអ្នកទាំងអស់គ្នាគ្រាន់តែជួយចុច Subscribe ហើយនឹងអាចចុចរូបសញ្ញាកណ្ដឹងណាហើយអាចចុច Like ចុច Share ឬក៏ដាក់ See First ណាដើម្បីទទួលបាននៅមេរៀនថ្មីមុនគេបាទសូមអរគុណសូមជម្រាបលាបាទ